ដែលបានបង្កើតមុននឹងឈានដល់បង្កើតសិប្បកម្មផ្ទះចល័តវិភីនេះលោកស្រីបានធ្វើចំណាក់ស្រុកទៅប្រទេសថៃប្រកបការងាររកស៊ីអរយៈពេល10ឆ្នាំគឺជាអ្នកកាត់ដេរនិងបោះដុំអីវ៉ាន់មុខរបរនេះចេះតែធ្វើឲ្យលោកស្រីស្គាល់មនុស្សកាន់តែច្រើនឡើងដែលឈានទៅចាប់យកអាជីពជាអ្នកសង់ផ្ទះចល័តនេះឡើង ចាប់កំណើតក្នុងទីក្រុងភ្នំពេញអំឡុងឆ្នាំ1៩៧៤ពលមុនមួយឆ្នាំនៃពួកខ្មែរក្រហមឡើងកាន់អំណាចគ្រួសាររបស់លោកស្រីដួងសុផាវីមិនអាចសងំរស់នៅភ្នំពេញតទៅទៀតបានឡើយក្រុមគ្រួសារគាត់ក៏ដូចជាប្រជាជនក្នុងទីក្រុងភ្នំពេញទាំងអស់ត្រូវបានរបបអាវខ្មៅបណ្ដេញចេញទាំងបង្ខំឲ្យទៅរស់នៅធ្វើស្រែចម្ការនៅឯជនបទ សម្រាប់គ្រួសាររបស់លោកស្រីសុផាវីការគ្រានោះត្រូវបានខ្មែរក្រហមបណ្ដេញចេញឲ្យទៅរស់នៅឯខេត្តសៀមរាបហើយក្រោយមកគ្រួសាររបស់គាត់បានទៅរស់នៅឯខេត្តបន្ទាយមានជ័យជាប់ព្រំដែនថៃថ្មីត្បិតតែគ្រានោះលោកស្រីនៅជាទីរិកាមិនទាន់ដឹងក្តីតែឪពុកម្ដាយតែងតែដំណើររឿងខ្មែរក្រហមប្រាប់កូនៗរបស់គាត់យ៉ាងដូចនេះថា ដំណើរភាពដែរថាទៅនៅជំនាន់ខ្មែរក្រហមនឹងពិបាកអស់បានក្បោះមួយថ្ងៃម្នាក់តែមកវេចអីចឹងមិនញ៉ាំមកគួរសារអីចឹងណាមានកតប្រមាណគ្រាប់អីចឹងកតនាភាពដែរបាទឃើញតែពិបាកអាចារ្យលោកស្រីដួងសុផាវីមានបងប្អូនបង្កើតចំនួន3នាក់គឺប្រុស2នាក់និងស្រី1នាក់លោកស្រីទទួលបានការសិក្សាជាប់បាក់ឌុបឆ្នាំ1៩៩៣និងបន្តការសិក្សាថ្នាក់ពេទ្យមធ្យមជាប់ជាស្ថាពរហើយបម្រើការងារបានតែមួយឆ្នាំគត់ក៏ព្យួរការងារក្របខណ្ឌរដ
ក៏បានយើងចោះមូលដ្ឋានយើងចោះអីទាំងទៅហើយជីវភាពនៅគ្រួសារយើងក៏អត់គ្រប់គ្រាន់នៅក្នុងការយកប្រាក់ខែរត់មកចាយដែរប្រាក់ខែរត់តិចពេកអញ្ចឹងយើងចេះតែរស់ស៊ីខែផងអីផងអញ្ចឹងទៅពេលវេលារស់ស៊ីហ្នឹងវាអត់មានតែអញ្ចឹងទៅយើងក៏សម្រេចចិត្ត ชกធ្វើការទាំងនោះបាទដោយសារគ្រួសារយើងខ្វះខាតវិញអញ្ចឹងណាបងបងចោលការងាររត់ស្រវាការងាររត់ស៊ីគឺជាក្តីស្រមៃរបស់លោកស្រីសុផាវីដែលចង់បានជោគជ័យខ្លាចជាការពិតម្ដងសពថ្ងៃនេះប៉ុន្តែមុននឹងឈានដល់បង្កើតសិប្បកម្មផ្ទះចល័តវីភីនេះលោកស្រីបានធ្វើចំណាក់ស្រុកទៅប្រទេសថៃប្រកបការងាររត់ស៊ីអរិយាពេលដប់ឆ្នាំគឺជាអ្នកកាត់ដេរនិងបោះដុំឥវ៉ាន់ មករបរនេះចេះតែធ្វើឲ្យលោកស្រីស្គាល់មនុស្សកាន់តែច្រើនឡើងដែលឈានទៅចាប់យកអាជីពជាអ្នកសង់ផ្ទះចល័តនេះឡើងការពិតទៅក្តីស្រឡាញ់របស់យើងធ្លាប់នៅសុខថៃចូលចិត្តនៅនេះថាអ្វីដែលខ្លាយឃើញយើងនៅធ្លាប់នៅទេទៅឃើញថាអូគេធ្វើផ្ទះហ្នឹងអាចចល័តបានហើយមួយទៀតយើងគិតថាទីមួយយុវជននៅស្រុកខ្មែរយើងអគាត់ ពេលខ្លះក៏អត់ទៅមានការងារធ្វើទេអញ្ចឹងយើងបើសិនយើងបង្កើតកន្លែងមួយយើងក៏អាចជួយដល់ពួកគាត់បានច្រើនដែរបាទទៅរស់នៅនៅស្រុកគេធ្វើចំណាក់ស្រុកអីចឹងណាអានឹងជាចំណុចមួយដែលយើងតែងតែគិតជួយពួកគាត់ចឹងណាហើយចំណុចមួយទៀតចង់ប្រូកអ្វីដែលខ្លាយៗចូលមកប្រទេសយើងខ្លះកុំឲ្យថាតែនៅស្រុកគេផ្ទះចល័តនៅអាមេរិកនៅអូស្ត្រាលីនៅអីចឹងណា ក៏តើអ្វីដែលយើងរៀនសូត្រមកហ្នឹងគឺផ្ទះគេសម្រាប់តែដាក់ចំការទេតែយើងយកមកស្រុកខ្មែរយើងគឺយើងឆ្នៃប្រឌិតថាផ្ទះហ្នឹងគឺអាចរស់នៅបានជាជីវិតប្រចាំថ្ងៃផ្ទះហ្នឹងអាចក្លាយជារីសតដ៏ស្អាតអីចឹងអាហ្នឹងយើងជាកំណត់ឆ្នៃប្រឌិតរបស់យើងបន្ថែមទេបងបាទសិប្បកម្មផ្ទះចល័តរបស់ស្ត្រីមេម៉ាយកូនពីររូបនេះបានបង្កើតឡើងនៅឆ្នាំ 2018ហើយដែលកំពុងទទួលបានការគាំទ្រយ៉ាងច្រើននៅគ្រាកូវីដ19នេះដោយពង្រីកទីតាំងកាន់តែធំទៅនៅទីក្រុងភ្នំពេញ ឥឡូវនេះមានរហូតដល់វាឡើងចុះឡើងចុះបងសុខចិត្តចិត្តចឹងណាបាទបាទចាឡើងចុះទៅវងឡើងចុះចាប់ឡើងទៅវងទីនេះបាទមកទៅទីនេះទេតែឥឡូវនេះប្រហែលក៏អត់គ្រាន់នៅចំណុចការដែរបងនេះនៅក្នុងអំឡុងពេលកូវីដនេះតើសកម្មផ្ទះចល័តនោះវាប៉ះពាល់ដែរឬអត់ទេបាទទីពូខាងខ្ញុំដូចជាអត់មានការប៉ះពាល់ទេបងដោយសារវាជា business មួយដែលសម្រាប់ធ្វើដូចថាពេលខ្លះភ្ញៀវគាត់មានដីចំការដែលទុកចោលយូរដល់ចាំពេលកូវីដហ្នឹងគាត់គិតថាគាត់ត្រូវមានផ្ទះលំហែមួយសម្រាប់ដាក់គាត់ទៅគិតកូវីដហ្នឹងនាំកូនចៅនាំញាតិសន្តានអីកុំតលេងឯកន្លែងដែលអ៊ូអអញ្ចឹងជាតម្រូវការមួយចំណុចហ្នឹងឲ្យធ្វើឲ្យយើង
ពេលកូវីដហ្នឹងយើងនៅតែមានការងារធ្វើអញ្ចឹងណាបងអញ្ចឹងនិយាយថាបន្តបំផុតសម្រាប់ពួកគាត់ត្រូវការបំផុតផ្ទះនេះយើងសាងសង់ហើយនៅក្នុងសហគមន៍របស់អ្នកស្រីនៅទីក្រុងភ្នំពេញហើយយើងដឹកយករដាក់ឲ្យគេនៅទីតាំងដែលគេចង់ដាក់ហ្នឹងយើងមិនចាបងយើងធ្វើហើយរួយភាគរយក៏យើងលើកជូនភ្ញៀវទៅដល់យើងភ្ជាប់តែទឹកភ្លើងហើយសេរីថ្នាំសេរីអីដែលមានការបាក់បែកនៅក្នុងការឆ្លាក់ហ្នឹង ពីលេខថ្ងៃគឺអាចចូលនៅបានហើយបងបាទតម្លៃជាមធ្យមប្រហែលដែរបាទជាមធ្យមទៀតដែរអាចយកទៅស្នាក់នៅបានគឺ9,000 ផ្សេងឡើងទៅបងធ្វើពីឈើសុទ្ធឬយ៉ាងម៉េចលោកស្រីបាទចំពោះប្រងរបស់ផ្ទះហ្នឹងគឺក្រុងដែរក្តារខាងក្រៅជាក្តារសិប្បនិម្មិតតែយើងធ្វើអត់ឲ្យផ្ទះហ្នឹងក្តៅទេខាងលើយើងមានបំពាក់អ៊ីស្លង់ហ្នឹងខាងជុំវិញផ្ទះទាំងអស់ គឺផ្ទះនឹងអត់ក្តៅហ្មងតែជាក់រៀងផ្ទះមកទៀតហ្មងជាទូទៅការងារជាជាងផ្ទះនេះគឺភាគច្រើនបំផុតជាការងាររបស់មនុស្សប្រុសហើយអ្វីបានជាលោកស្រីចាប់អារម្មណ៍មកធ្វើការងារដូចនេះបាទជាចំណងចំណូលចិត្តបងជាចំណងចំណូលចិត្តដល់តើកាប់មនុស្សយើងបើសិនជាវាគ្មានចំណូលចិត្តគឺមិនអាចធ្វើអ្វីបានហើយក៏អត់អាចទៅរួចដែរបងគឺពួកឯងការធ្វើការជាមួយបុរស គឺវាផតបាក់មួយហើយមួយទៀតការងារនេះនៅតែហាក្តៅជាចំណុចមួយទៀតដែលមនុស្សស្រីមិនអាចសູ້ក្តៅបានអញ្ចឹងចំណុចទាំងពីរហ្នឹងបើសិនជាយើងគ្មានភាពអត់ធ្មត់គ្មានចំណូលចិត្តគឺយើងអត់អាចទៅរួចទេក្បត់លោកស្រីមិនមែនជាអ្នកធ្វើការងារដោយផ្ទាល់ដៃក៏ពិតមែនគឺគ្រាន់តែជាអ្នកមើលការខុសត្រូវតែប៉ុណ្ណោះប៉ុន្តែតើការងារនេះលោកស្រីធ្លាប់ជួបឧបសគ្គអ្វីខ្លះបាទចាឧបសគ្គដំបូងមានច្រើន មានច្រើនដោយសារពួកគាត់ក៏អានថាគាត់ជាជាងគាត់អត់ធ្វើស្ដាប់យើងទេតែខ្លួយៗមកដោយឃើញពីភាពដែលច្បាស់លាស់របស់យើងគ្រប់គ្រងទាំងប្លង់ទាំងម៉ូដទាំងការដឹកនាំជាងទាំងការនាំគ្រប់ផ្នែកទាំងអស់អញ្ចឹងក៏គាត់ដូចថាគាត់និយាយតៗប្រៀបធៀបនៅមកខ្លួយៗអញ្ចឹងអឡូវរៀងស្រួលអីបងគ្រប់គ្រងដំបូងប្រហែលដល់ឥឡូវគាត់ដឹងពីសមត្ថភាពរបស់យើងអញ្ចឹងគាត់អត់ហ៊ាននេះ ຈັ່ງຊິມັນຕົນຊິນາໄດ້ສດັບຊິນາໄດ້ຕາມເຈິງຄືຍັງຖືຕົກວັດຈັ່ງໃດກໍກອດເມືອເຄີຍຖ້າພຽບຈະບາດລົດຂອງເຈິງແຕງຝ່າຍລອຍກະແຕງຝ່າຍໃຫຍ່ຮ່ວມກົບສັດຈະນາສໍາພັນໃນក្នុងນັ້ນຖືຖ້າຈະບາດລົດແຕງອໍຈັ່ງມັນກໍອັດຮຽນຫມູ່ເຈິງ ລູກໄສດວງສະພາວີຄືຊິແນກລະຈະນາຫມູດພະເທດຈະລັດນີ້ໂດຍຝ້ອງໃດແຕ່ມະດອງແຕງຝ້ອງໃນລະຈະນາບອດ ហើយបច្ចុប្បន្ននេះលោកស្រីមានកូនស្រីម្នាក់ទៀតដែលរៀនផ្នែកឌីហ្សាញគឺជាអ្នកជួយសម្រួលការងារម្ដាយបានមួយចំណែកដែរប៉ុន្តែនៅពេលសួរថាតើលោកស្រីមានគិតថាត្រូវការមនុស្សណាម្នាក់ចូលមកជំនួសដៃជើងដែរទេលោកស្រីនិយាយថាចាចំណុចនេះគិតរាល់ថ្ងៃបងចំណុចនេះណាគិតតាំងពីដើមរហូតដល់ឥឡូវព្យាយាមរោគអ្នកបន្តហើយព្យាយាមពង្រឹងបង្ហាត់បង្ហាញក៏ប៉ុន្តែវានៅតែ នៅតែនៅលើយើងអ្នកត្រួតពិនិត្យពីលើបន្ថែមឥឡូវនេះដូចជារឿងលេខគွာស្ទះមួយមួយជូនភ្ញៀវនិងបកគលឲ្យកូនប៉ុន្តែយើងអ្នកចេញម៉ូតកែម៉ូតនៅតែជារឿងបន្ថែមចឹងហើយខ្ញុំគិតថាអនាគតអាចរៀងធូរដោយសារយើងព្យាយាមបដោះកូនហើយនឹងបដោះធនធានមនុស្សអាមេរិកានៃអីឡើងបន្ថែមទៀតចឹងណាបងតែឥឡូវដូចថាវាថ្មីថ្មីពេកយើងធ្វើទៅវាខ្ទុះឡើងភ្លាម យើងជាហេតុថាជៀបចំស្អីក៏អត់តាន់ដែរបងចង់និយាយថាដំបូងយើងធ្វើរៀងតូចតាចយើងគ្រប់គ្រងបានតែពេលយើងផ្ទុះបឹងឡើងមកភ្ញៀវបុកមកមួយថ្ងៃមួយថ្ងៃជួយការអត់មានពេលញ៉ាំបាយផងបងកំងវិភាសាប្លង់វិភាសាម៉ូតជួយការពិភពតលងាអញ្ចឹងអត់មានពេលញ៉ាំបាយផងតែយើងទទួលអត់តាន់សម្បីតែអอฟฟิศអីយើងក៏អត់តាន់បានរៀបចំអីស្អាតបាទដែរបង ពីដំបងឡើយសិប្បកម្មផ្ទះចល័តនេះគឺមានតែរបស់លោកស្រីសុផាវីតែមួយប៉ុណ្ណោះដែលបង្កើតឡើងក្នុងឆ្នាំ 2018 ប៉ុន្តែបច្ចុប្បន្នអាជីវកម្មដូចគ្នានេះកំពុងតែកើតឡើងច្រើនប្រជែងជាមួយនឹងអាជីវកម្មរបស់លោកស្រីសុផាវីសម្រាប់លោកស្រីសុផាវីមិនមានការបារម្ភច្រើនពេកនោះឡើយដូចជាកម្រិតនៃភ្ញៀវមកអอร์ដឺកន្លែងខ្ញុំមានតែការឡើងបងដោយសារយើងធ្វើអ្វីមួយយើងធ្វើ ត្រូវធ្វើឲ្យភ្ញៀវមានភាពជឿជាក់ទាំងទឹកដៃទាំងការរចនាម៉ូដទាំងនិយាយរួមទាំងភាពជឿជាក់ឲ្យភ្ញៀវជឿជាក់ថាយើងធ្វើទទួលខុសត្រូវកម្រិតណាអញ្ចឹងមិនថាផ្ទះដាក់ដល់កន្លែងហើយឬក៏មួយឆ្នាំហើយដែលយើងនៅក្នុងកងត្រាយើងត្រូវតែថែទាំភ្ញៀវរហូតអញ្ចឹងហើយជាចំណុចដែលភ្ញៀវត្រូវតែណែនាំតតឲ្យយើងទៀតមិត្តភក្តិ
ពីថាគាត់ទិញទៅមួយចឹងគាត់ណែនាំមិត្តភក្តិ10នាក់ទៀតមកចឹងភៀវគាត់មានថវិកាគ្រប់គ្រាន់តែយើងត្រូវតែទទួលបម្រើសេវាគាត់ឲ្យនៅគ្រប់នៅអ្វីដែលយើងនិយាយជាមួយគាត់ដំបូងចឹងចឹងມັນមានភាពជឿជាក់យើងមិនអាចនៅលើតែឯកសារឲ្យតែខ្លាំងយើងអត់ធ្វើតាអានឹងក៏យើងអត់ការដែរបងទោះថ្ងៃមុខលោកស្រីបានគិតថាឥឡូវថាតើសិប្បកម្មផ្ទះចល័តវិភីរបស់លោកស្រីហ្នឹងនឹងចង់ប្រែក្លាយមុខមាត់ទៅជាយ៉ាងម៉េច
ដែលរងថ្ងៃនឹងឲ្យចប់ជាតិកិត្តនេះមានផ្លែផ្លែច្រើនទៀតបងហើយយើងសូមលាក់ទុកសិនដោយសារសុំតែខាងទូទួលខាងអីគាត់ចង់សភានៅអ្វីដែលយើងថ្មីដែរអញ្ចឹងណាយើងថាខ្ញុំនឹងឃ្លីអອດឌឺពីយូមកមកខាងពេកខ្ញុំឃ្លីអត់តាន់ចឹងឃ្លីហើយខ្ញុំដកឃ្លីតិកិត្តនៅអ្វីដែរថ្មីផ្លែទៀតដែរខ្ញុំអត់នៅធំនឹងទេបងព្រោះអីនេះជាចំណេះដឹងដែលយើង គេលួចយើងអត់បានទេអ្នកមកលួចយើងច្រើនបងមកលួចយើងមកប្រឡងលួចថតបុកកន្លែងថតយកទៅខ្ញុំអត់ខ្វល់ទេបងគាត់ខ្ញុំដឹងតែគាត់មកចម្លងយើងហើយអ្នកខ្លះយកទៅរូបផ្ទះរបស់យើងទៅផុសទៀតតែយើងអត់ខ្វល់ទេសំខាន់យើងជាយើងអញ្ចឹងគេលួចចំណេះយើងអត់បានទេបង